តសរង្គជនជាទីមេត្រីទីព្រះងារប៉ដមៀប៊្ល៊ុមប៊ឺកបានរៀបការដោយដកស្រង់សម្ដីរបស់អ្នកនំពីកណៈកម្មាធិការអឺរ៉ុបឲ្យដឹងថាអាយុមេបំងបានចាប់កិច្ចប្រំប្រែងព្រេតកម្មសេរីជាមួយអូស្ត្រាលីនៅឆ្នាំនេះ សហភាពអឺរ៉ុបកំពុងព្យាយាមបញ្ចប់កិច្ចប្រជុំពាណិជ្ជកម្មសេរីជាមួយប្រទេសអូស្ត្រាលីនៅត្រីមាសទី3ឆ្នាំនេះបើតបបីជាភិក្ខីទាំងពីរត្រូវធ្វើការងារដើម្បីបញ្ចប់បញ្ហាចំនួនមួយចំនួនទៀតក៏ដោយនេះបញ្ជាក់តាមទីផ្នែកងារបដាមីនប្លំបឹកទីផ្នែកងារបដាមីនប្លំបឹកបានរាយការណ៍ដោយដកស្រង់សម្ដីរបស់អ្នកណោមពាកគណៈកម្មាធិការអឺរ៉ុបដែលបានបញ្ជាក់ពីពេលវេលាពិភាក្សានិថាការពិភាក្សាបន្តទៀតនឹងត្រូវធ្វើឡើងនៅចុងខែនេះដែលតំណងជាជំជំងក្រៅមុន ពេលប្រធានក្រុមអ្នកចរចាដោះស្រាយបាននៅបញ្ហាដែរនៅសេសសល់ណាមួយបញ្ហាដែលចាំបាច់ត្រូវទៅទទួលបានការព្រមព្រៀងរួមមានទំនាញមហិបអាហារដែលជាផលិតផលសម្គាល់ភូមិសាស្ត្រដូចជាឈីសក៏ដូចជាបញ្ហាដែលតកតងនឹងតនន័យនិងឯកជនភាពជាដើមការសម្រេចបានកិច្ចព្រមព្រៀងណាមួយនឹងជំរុញពាណិជ្ជកម្មរវាង EU និងអូស្ត្រាលីតាមរយៈសេរីភាវពាណិជ្ជកម្មពុនលើទំនាញជាច្រើនប្រភេទកិច្ចព្រមព្រៀងនេះក៏នឹងសំស្របទៅនឹងយុទ្ធសាស្ត្ររបស់ប្លុកនេះផងដែរ ដើម្បីបន្តបង្កើនទំនង់ភូមិសាស្រ្តនយោបាយរបស់ខ្លួននៅក្នុងដំបន់ឥណ្ឌូប៉ាស៊ីហ្វិកនិងពង្រឹងគោលបំណងរបស់ខ្លួនដើមបីធ្វើពីបត្តកម្មការកត់គំនូវត្ថុធេតដើមសំខាន់សំខាន់របស់សហភាពអឺរ៉ុបយោងតាមទីភ្នាក់ងារព័ត៌មាន بل មបកអូស្ត្រាលីគឺជាដៃគូពាណិជ្ជកម្មធំបំផុតទី21របស់សហភាពអឺរ៉ុបនិងជាអ្នកណែនាំចែងដល់ធំនៅតំណែងសំខាន់សំខាន់ដែលត្រូវការសម្រាប់ការដោះដូរសេដ្ឋកិច្ចបៃតងរបស់អឺរ៉ុបដូចជាលីជូមនិងកូបាល់ជាដើម សហភាពអឺរ៉ុបនិងអូស្ត្រាលីបានដោះដូរពាណិជ្ជកម្មតំណែងទ្វេភាគីសរុបចំនួន17.9ពាន់លានដុល្លារក្នុងមួយឆ្នាំ2022ដែលកាន់ឡើង93%ធៀបនឹងឆ្នាំ2021អូស្ត្រាលីក៏ជាដៃគូពាណិជ្ជកម្មដ៏សំខាន់ផ្នែកយុទ្ធសាស្ត្រមួយដោយសារការចូលរួមរបស់ប្រទេសនេះនៅក្នុងកិច្ចព្រមព្រៀងធៀបជាដៃគូសេដ្ឋកិច្ចទូលំទូលាយក្នុងតំបន់អសបដែលដឹកនាំដោយប្រទេសចិននិងកិច្ចព្រមព្រៀងទូលំទូលាយនិងរិច្ចាម្បានសម្រាប់ ជាបាជីដៃគូអន្តរប៉ាស៊ីហ្វិកហៅកាត់ថា CPTPP